ាន់ថ្ងៃបងប្អូនគេថាលាស់ឡើងវែងវែងណានៃប្រោយបាទឥឡូវគាត់ណាដាក់ដាំភ្លាមកាត់ភ្លាមអញ្ចឹងហ្មងបងប្អូនបងប្អូនអរគុណបាទអញ្ចឹងថ្ងៃនេះភារកិច្ចរបស់ខ្ញុំក៏បានមកហូបមួយមុខបាទគឺសម្លម្ជូរគ្រឿងតកួនបាទដែលជាការកម្មង់របស់កូនស្រីបងបាទគាត់ចង់ញ៉ាំយូរអាទឹកពណ៌ការីនគាត់ហៅអាហ្នឹងថាទឹកពណ៌ការីនបាទបាទអញ្ចឹងគឺខ្ញុំមកបានថតថាភារកិច្ចរបស់ខ្ញុំក៏ធ្វើមិនទេអញ្ចឹងគឺគាត់បានដូចថាដាក់សាច់ដាក់អីបងងាស់វាឲ្យបងប្អូនបាទអញ្ចឹងដូចថារួចរាល់អស់ហើយបាទការបងគ្រឿងហ្នឹងក៏រួចរាល់ដែរនៅតែគេនៅតែបងបន្លែយើងចូលទៅគឺហើយបាទអញ្ចឹងម្ជូរគ្រឿងហ្នឹងគឺមានដាក់ទ្រាប់ហើយនឹងតកួនបន្លែយើងមានតែពីរមុខហ្នឹងតាអូនណាហើយហើយចំណែកអាសាច់វិញគឺយើងប្រើអាសាច់សាច់ឆ្អឹងជានីជ្រូកបងប្អូនបាទមានឆ្អឹងខ្ចីអញ្ចឹងតែគេបងខ្ញុំថាឆ្អឹងខ្ចីបានឆ្ងាញ់បងប្អូនបាទចាំឲ្យធ្រាប់វារៀងតុនតិចចាំយើងបងតកួនបាទអញ្ចឹងនៅក្នុងម្ហូបហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនបាទឥឡូវកូនស្រីខ្ញុំគាត់មកស្ម័គ្រចិត្តទៅភ្លក់បងប្អូនបាទឆ្លរតែគាត់ចូលចិត្តបាទញ៉ាំរលាកមាត់ណាកូនណាពងពុះ Good គឺហៅអង្ហៅឆ្លរអីប្រាប់ថ្ងៃមុនចាំអត់ឆ្លរមកជឿគ្រឿងអូយលយរ៉ាដឹងឆ្លរមកជឿគ្រឿងនេះណាលេងការីនទីងទេបងប្អូនណាតោះជិញបងប្អូនអស់គ្នាមកញ៉ាំបាយជាមួយក្រុមគ្រួសារខ្ញុំបាទអញ្ចឹងថ្ងៃហ្នឹងគឺមានតែមកជួបគ្រឿងតកួនទេបងប្អូនបាទចំណែកអភិយារបស់ខ្ញុំគាត់មានអានេះគាត់មិនញ៉ាំមួយបាយទេអីគេអូនប្រហុកកសាំងបងប្អូនបាទអញ្ចឹងប្រហុកកសាំងមិនតិចហេហ្នឹងស្រ័យគូអញ្ចឹងទៅអូគាត់តែដាក់បាយអាម៉ាត់ដែរបងប្អូនណាអញ្ចឹងគឺថាថ្ងៃហ្នឹងមានមកហូបតែប៉ុណ្្នឹងទេបងប្អូនបាទលីអាណាដឹងអាហ្នឹង500អត់ម្ជូរគ្រឿងថាមើលម្ជូរគ្រឿងបងនីសាមុនហ្នឹងដឹងហើយថាឆ្ងាញ់អត់នីសាមិញគេថាដាក់ម្ទេសទៀតកូនម្ទេសម៉ត់ម្ទេសម៉ត់ហើយទៅទេអូចំណែកខាងនេះគឺបន្ទាប់ពីជាងស្លោដូចញ៉ាំហើយគឺត្រូវមានមួយចានយកទៅធ្វើការបងប្អូនបាទអញ្ចឹងជីវិតរស់នៅស្រុកគេត្រូវមានមួយចានញ៉ាំពេលងាយឆាយត្រូវដាក់យកទៅធ្វើការទៀតអញ្ចឹងយើងស្លោម្ដងញ៉ាំពីរពេលហើយអូនបាទញ៉ាំពីរដងបាទអញ្ចឹងថ្ងៃនេះអត់មានអ្វីទេថាពិសេសទេគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយបាទតោះជើញបងប្អូនអរគុណមកញ៉ាំបាយជាមួយខ្ញុំបាទក្រុមគ្រួសារខ្ញុំបាទអញ្ចឹងថ្ងៃនេះដូចនិយាយអញ្ចឹងបងប្អូនដែរឆ្ងល់ថាមិនបើអត់ខ្ញុំអង្គុយញ៉ាំអោសាយមកពីថ្ងៃនេះរៀងខ្យល់បន្តិចបងប្អូនបាទហើយអាលំអងផ្កាហ្នឹងណាអាពណ៌លឿងលឿងហ្នឹងណាវាធ្លាក់មកច្រើនពេកបាទហើយកូនស្រីខ្ញុំសុំមិញគាត់រៀងរបស់ភ្នែកតិចដែរបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺអត់ចង់នាំគ្នាទៅអង្គុយញ៉ាំក្រៅទេចង់ឲ្យគាត់ញ៉ាំនៅខាងក្នុងទៅដើម្បីកុំឲ្យត្រូវលំអងការពីព្រោះកូនស្រីខ្ញុំគាត់អាឡឺជីជាមួយលំអងការបងប្អូនបាទបាទអញ្ចឹងញ៉ាំទូគ្រឿងទទួលនោះដូចខាងញ៉ាំយូរដែរបងប្អូនណា
ញ៉ាំត្រឡប់អូនចាក់យើបងខ្ញុំក៏បានមួយចានហ្នឹងរសហើយបងប្អូនមកហើយម្ទេសមែនណាអូមកខ្ញុំទៅជួបកាំងហ្នឹងណាគាត់តែម្ទេសមកបងប្អូនបាទតែមើលទៅតំណងរបស់គេបាទតែតាមខ្ញុំអត់មានលោកទេខ្ញុំចាញ់ម្ទេសបងប្អូនបាទដៃខ្ញុំទៅពីសមវិញមិនកើតនេះសក់អត់ចឹងខ្ញុំបានញ៉ាំតកួនជាប់ពី3ថ្ងៃហើយមកពីកំឡោទៅទិញបានតកួនល្អបងប្អូនណាចឹងណាធំធំចឹងតែដូចចាស់ចាស់ចឹងណាស្លុកច្រើនអត់ទៅមានដើមណាមានដើមណាអត់ទេមិនដឹងថាត្រូវຫມត់អត់ច្រឡតាមបាយតាមអីហ៎តាមយកសាច់យកអីហ៎អោះហាសាច់ is really chewy អូសាច់យើងស្វាត់ដែរយ៉ាហឹមសាច់ហ្នឹងមានសាច់ឲ្យបងប្អូនមើលបាក់ប្រសាំងភរិយាខ្ញុំបន្តិចបាទផ្នែកជួមួយមើលខ្ញុំឃើញតំណងមែនតើបងប្អូនណាចង់លូកដែរតែអត់ទៀនបាទអូយអស់បារីហើយយើងបងខ្ញុំគាត់ឆ្ងាញ់គាត់ទៅបងប្អូនណាចិត្តតែម្ទេសហើយនឹងនេះរសជាតិមិនដាច់អូនអាហ្នឹងឆ្ងាញ់ខលជូរស្រីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកចែកជាមួយខ្ញុំគឺនាំគ្នាមកទិញការយកទៅដាំហើយបាទបងដី5បាននោះគ្រប់អត់ចាំមើលសាកដាំសិនមិនដឹងខ្វាត់ចាំគិតទៀត5បានកំភុំ2កាកាឡាយកទៅដាំមានជីយើងអីច្រើនណាស់ទេអញ្ចឹងចាំមើលនោះដាំអត់គ្នាតែមកទិញធុងឲ្យនឹងដីឯងទិញផើងឲ្យនឹងដីចាឡើងទៅដាំបានផ្កាទៀតអូខេបងប្អូនអរគ្នាឥឡូវហ្នឹងគឺពួកខ្ញុំមកដល់ផ្ទះហើយបាទអញ្ចឹងដី4 5បាវហ្នឹងហើយនឹងការកាឡាមកបាក់មកផើងគឺថាអស់ $7 ដុល្លារបងប្អូនបាទហ្នឹងគាត់ក៏ទៅកបោណាអត់ដឹងគ្រប់អស់ទៀតបាទនៅដីអត់គ្រប់ដីប្រហែលអត់គ្រប់ទេបាទតែដូចនិយាយអញ្ចឹងយើងសាកដាក់ដាំវាសិនទៅបាទចាំគិតទៀតខ្ញុំឯងនឹងកាជារបស់ខ្ញុំនាំគ្នារៀបចំដំណាំចម្ការតិចបាទតែនេះដើមកាឡាទេបងប្អូនបាទភរិយារបស់ខ្ញុំក៏ចូលចិត្តកាឡាហើយថ្ងៃនេះទៅទិញផើងទៅទិញដីអីហ្នឹងក៏ជួបបងប្អូនខ្មែរយើងដែរបាទគាត់ថាចូលចិត្តទស្សនាវីដេអូគ្រួសារខ្ញុំដែរបាទអរគុណដល់ពួកគាត់ទាំងពីរអ្នកដែរបាទដែលពួកគាត់បានឃើញខ្ញុំហើយគាត់ហៅខ្ញុំបាទហើយដូចខ្ញុំនិយាយចឹងមកពីពួកខ្ញុំអត់ទៅដែរឃើញមុខបងប្អូននេះបាទចឹងបងប្អូនបានឃើញពួកខ្ញុំកន្លែងណាហើយសូមហៅខ្ញុំផងបាទខ្ញុំគាត់ថាសួរថាងមកទិញអីគេដែរក្មួយអីចឹងហ្នឹងហើយពួកខ្ញុំមកទិញដីទិញអីចឹងហ្នឹងបាទគាត់ទិញរបងគាត់រៀបចំដីចការឬជុំវិញផ្ទះគាត់អីចឹងដែរបាទចឹងថ្ងៃហ្នឹងមានធ្វើអីទេក៏គាត់ណាថាចង់ឃ្លីនស្មៅខ្លះឃ្លីនអីចឹងទៅបាទរៀបចំដាំដំណាំយើងទិញមកថ្ងៃមុនហ្នឹងអីចឹងហ្នឹងបាទដាក់ដីដាក់អីដូរផើងដូរអីទៅមួយឆ្នាំ
គឺថាដូងរបស់ពួកខ្ញុំទៅពីមុនចូលចិត្តដាំវានឹងដីក៏ប៉ុន្តែដោយសារដីខ្ញុំពីច្រើនហ្នឹងវាខ្សាច់ចាស់បងប្អូនអញ្ចឹងខ្ញុំចង់សាកដាំនឹងផើងម្ដងចាំមើលតើឆ្នាំក្រោយវាល្អអត់បាទអញ្ចឹងដល់ពេលអញ្ចឹងទៅបើយើងដឹងហើយយើងសាកមួយឆ្នាំទៅយើងដឹងហើយមិនមែនឆ្នាំក្រោយយើងមួយទៀតយើងដឹងថាយើងគួរធ្វើមិនទេបាទlooks good បាទបងប្អូនដល់គ្នាអញ្ចឹងថ្ងៃនេះគ្រួសារខ្ញុំរនាំគ្នាដាំដំណាំជាលក្ខណៈគ្រួសារបន្តិចបងប្អូនបាទអញ្ចឹងកធុងនេះគឺខ្ញុំទិញមកពីផ្សារហ្នឹងវារៀងធំតិចដែរបងប្អូនបាទហើយចង់ចោះរុនវាខ្លះដើម្បីយើងដាក់ដីដាក់ទឹកទៅឲ្យវាហូរចេញខ្លះបាទដាំតកួនដាំអីចឹងណាបងប្អូនបាទបាទនិយាយតាមត្រង់ទៅខ្ញុំហើយនឹងភរិយារបស់ខ្ញុំហ្នឹងគឺជាអ្នកទីក្រុងភ្នំពេញសុតសាតបងប្អូនអើយបាទមើលនិយាយពីរឿងដាំដំណាំឬធ្វើចំការវិញគឺគ្មានចេះអីទេបាទឆ្នាំខ្លះទៅពួកខ្ញុំក៏ដាំបានផលញ៉ាំទៅឆ្នាំខ្លះទៅក៏អត់ទៅណាអញ្ចឹងបើគាត់ណាសរុបថាការទិញវិញបងប្អូនកធុំហើយនឹងដីហើយនឹងដំណាំដែលទៅទិញនៅផ្សារមេឃថ្ងៃមុនហ្នឹងគាត់ណាសរុបទាំងអស់ហ្នឹងវាចង់$300ដុល្លារបាត់ហើយហ្នឹងបាទអញ្ចឹងបើយើងទុកលុយ$300ដុល្លារហ្នឹងយើងយកទៅទិញបន្លែទិញអីចឹងទាំងអស់ហ្នឹងវាមិនស្រួលជាងតែដូចថានេះជាការស្រឡាញ់ការចូលចិត្តបាទដូចយើងដាំរៀបចំសួនច្បារយើងឬដំណាំយើងទិញទូចអីជុំវិញផ្ទះអីចឹងទៅក៏មើលឃើញដោយថាសោភ័ណភាពស្អាតមួយដែរបាទអញ្ចឹងបើថាគិតឲ្យចំណាញ់នឹងវាគ្មានអីចំណាញ់ទេតែដូចជាការចូលចិត្តចង់ចេះចង់ដាំចង់ឃើញស្អាតបរិយាកាសជុំវិញផ្ទះអីចឹងណាបងប្អូនបាទហើយប្រយោជន៍របស់ខ្ញុំនឹងក៏គាត់ចូលចិត្តដែរបាទដូចផ្កាដូចអីចឹងទៅបាទហើយគាត់ថាពេលយើងមានជីមានអីទៅយើងមិនចំបាច់ដូចថាតែយើងនៅឆ្ងាយពីផ្សារទៅយើងមិនអាចរត់ទៅទិញអីទេអញ្ចឹងក៏វាអាចបានផ្ដោតអសន្នទិញទួចម្ដងមកការអីចឹងដែរបាទហើយតកួនអីហ្នឹងតកួនហ្នឹងទិញមកហ្នឹងដូចថាប្រហែលដូច20ដុល្លារបងប្អូនបាទអញ្ចឹងមកកធុងហ្នឹងអញ្ចឹង20ដុល្លារបងប្អូនគិតមើលទៅបេះញ៉ាំទៅបានតែម្ដងទេអស់ពីបេះម្ដងនឹងហើយដល់ពេលដែលត្រូវងាប់វិញចូលដល់ខែតិចឯងអញ្ចឹងមើលគិតថាឲ្យចំណេញនឹងវាគ្មានអីចំណេញទេបាទអូខេបងប្អូនអរគ្នាបាននិយាយថាពីតកួនយើងទិញពីគេមកទុកចោលនៅក្នុងផ្ទះហើយបងប្អូនហើយអត់បានយកមកដាំក្រៅរវល់ពេកដល់តែពេលអញ្ចឹងទៅតែប្រហែលថ្ងៃបងប្អូនគិតថាលាស់ឡើងវែងវែងណានៃប្រោយបាទឥឡូវគាត់ណាដាក់ដាំភ្លាមកាត់ភ្លាមអញ្ចឹងហ្មងបងប្អូនគឺថាលាស់លឿនហ្មងបាទឥឡូវភរិយារបស់ខ្ញុំគាត់កាត់ខ្លះហើយបាទ
កុំឲ្យវាបាក់កអញ្ចឹងពេកអញ្ចឹងដល់ពេលបាក់កដល់ពេលយើងស្រោចទឹកស្រោចអីទៅវាគង់តែទុនអញ្ចឹងដែរបងប្អូនបាទគឺថាវាលាស់វិញវិញល្មមមកយើងដាក់ញ៉ាំសុខបានបងប្អូនបាទល្មមមកចានណាបងប្អូនណានេះខាងនេះវិញវិញដែរពូលធំធំទៀតមើលបងប្អូននេះអាមួយនេះក៏វែងដែរនេះថៃពូលគេឡើងនេះឡើងវើអង្គធំបាទនេះអាមួយនេះខ្លាំងហ្មងគ្រួសារខ្ញុំបាទគឺថាដាក់ដាំព្រៀមកាត់ព្រៀមចឹងបងប្អូនចាំមើលជ្រោយទឹកតាម៉ានថ្ងៃតែគួននឹងរស់លឿនមកទៀតឯងបងប្អូនបាទដូចនិយាយចឹងតែយើងអត់កាត់ទេគឺថាវាបាក់កពេកបងប្អូនបាទគោលទូចអានឹងមេទូទូអូខេអញ្ចឹងប៉ុណ្្នឹងទៅវារៀងស្លាស់តិចបងប្អូនបាទនេះបងប្អូនបាទគេថាបានហ្មងមកដៃអឺនមកដៃដែរបងប្អូនថ្ងៃនេះគីពតត្រូវយើងបងប្អូនបាទគឺនៅក្រោយផ្ទះខ្ញុំថ្ងៃមុនហ្នឹងអញ្ចឹងគឺខ្ញុំមុនតាដាំវាខ្ញុំក៏ចាត់យកវាចេញឲ្យសិនទៅទុកតឬវាបានហើយបាទល្អល្អណាស់បងប្អូនអើយបាទអញ្ចឹងគឺថាដំណាំរបស់យើងថ្ងៃនេះគឺយើងដាំបានម្រះព្រៅបងប្អូនបាទអញ្ចឹងថាដាំត្រូវឬមិនត្រូវទេបងប្អូនបាទហើយនឹងម្ទេសគឺយើងដាំវាខ្លះដាក់ផើងខ្លះហើយនឹងដាក់ដីខ្លះបងប្អូនបាទចឹងចំណែកឯខាងនេះគឺខ្ញុំដាក់តាគួនបានមកផើងធំហើយនឹងជីពណ៌ត្រីបានមកផើងនេះបងប្អូនបាទចឹងឆ្នាំនេះខ្ញុំចង់ដាក់សាក់ដាំនឹងផើងវិញបងប្អូនបាទចង់ដាំនឹងដីឯងតែព្រោះមានពេញប៉ោះហើយនឹងមានម្ទេសខ្លះខ្ញុំចង់ដាំនឹងដីបងប្អូនបាទអូនអត់នេះខ្ញុំធ្វើដូចខ្ញុំអីធ្វើដូចខ្ញុំអត់ល្អទេបាទអាចំណាញ់ហ្នឹងគឺពិបាកណាស់នៅពេលយើងកាត់ស្មៅនៅពេលអីចឹងបងប្អូនបាទគឺវាជាប់អតិតតិតពេញហ្នឹងឯងហើយពេលយើងដាំយើងអីហ្នឹងក៏ពិបាកដែរក្នុងការ clean សម្អាតអញ្ចឹងខ្ញុំឈប់ដាក់សំណាញ់ហ្នឹងទៀតឯងបងប្អូនឯងបាទឥឡូវត្រូវការកាត់ជំរះវាអស់ម្ដុំហ្នឹងចឹងបាទអូខេបាទអញ្ចឹងថ្ងៃនេះគឺថាខ្ញុំមាននឹងភក្ជារបស់ខ្ញុំគឺដាំបានតែប៉ុណ្្នឹងទេបងប្អូនបាទមកពីមេឃចាប់ដើមនឹងថ្ងៃម៉ោង8យប់ហើយបងប្អូនបាទចំណែកណែបងខ្ញុំផ្កាគាត់ទឹកចូលផ្ទះខ្ញុំហើយបងប្អូនបាទផ្កាគាត់ធំធំល្អណាស់បាទមើលបងប្អូនហើយហើយក៏យើងដាក់បានពេញប៉ោះ5 6ដើមដែរបងប្អូនបាទអញ្ចឹងគឺថាថ្ងៃហ្នឹងគឺដាំបានតែពេញប៉ោះ6ដើមហើយនឹងនៅផើងមិនហ្នឹងឯងបងប្អូនបាទហើយនៅសល់ម្ទេសនៅសល់អីផ្សេងៗទៀតបងប្អូនបាទ